ែខ្ញុំទេបងជុំរំមើលមើលខ្ញុំផងខែខ្ញុំទេបងខុសត្រូវអីអាឈឺស្រ័យឲ្យផងខែខ្ញុំទេបងក្រមុំគុំនេះបងគួរមើលរំលងខែខ្ញុំទេបងតោះវាគុំរំតាមទាន់ជើងគ្នាលៀបមកតែឈ្មោះតោះសំឡេងលាន់ផ្អើលគុំគឺមានតែខ្ញុំនិយាយឲ្យចំខែខ្ញុំចាំបងតែណាប់អានងាលីងកូនទូលៀនណែស្អីមិនរំលងខែខ្ញុំទេបងខុសផងត្រូវផងសុំបងអធិស្ឋានអីស្អីស្អាតចូលមកណែរំសិននោះឡងអង្គរមុំខែតណាមិនក៏ហ៊ានឆ្នេរឆ្លាចូលមកខែតតបងលីងឯងតែក៏ដូចសំឡីសំដីឡើងតាមតាជាដូចទឹកដូងដៃជើងត្រលូនបងសំចូលបេះដូងអូនផងបានទេយើងខ្មែរដូចគ្នាស្រាប់គុំមានរឿងជាប្រកាន់អីខែតណាអ្នកក៏ដូចខែតនៃខែតស្រីអ្នកក៏ដូចខែតខ្ញុំទេបងចូលមករំមើលមើលខ្ញុំផងខែខ្ញុំទេបងខុសត្រូវអីអាឈឺស្រ័យឲ្យផងខែខ្ញុំទេបងក្រមុំគុំនេះបងគួរមើលរំលងខែខ្ញុំទេបងតោះវាគុំរំតាមជាន់ជើងគ្នាលៀបមកតែឈ្មោះតោះសំឡេងលាន់ផ្អើលព្រមគឺមានតែខ្ញុំនិយាយឲ្យចំខែខ្ញុំចឹងបងអើនឹងអាលីនកូនទូលៀងណែស្អីមិនឡងខែខ្ញុំទេបងខុសផងត្រូវផងសុំបងអធិស្ឋានThank you.